បើសិនជាមានជំរឿនខ្ញុំជឿថាមានអ្នកណាម្នាក់ដែលចង់បានពីពុកម៉ែបងប្អូនចាក់ជឿពីស្រុកកំណើតទៅធ្វើទៅពលករនៅស្រុកគេនោះទេហើយពលករបើសិនជាស្របច្បាប់អត់អីទេតែបើសិនជាខុសច្បាប់វិញត្រូវលាក់ខ្លួនខ្លួនពីការកេងតាមចាប់ព្រោះបើសិនជាគេចាប់បានគេនឹងជួយជឿបើស្រុកកំណើតវិញតែតែវិជាពិតរបស់អ្នកនៃការតែសិនថាបងប្អូននឹងខំប្រឹងដើម្បីអនាគតទាំងអស់គ្នារឿងពិតជីវិតជាពលករព្រោះក្រពីត្រូវឃ្លានពីស្រុកខ្មែរឃ្លានពុំឃ្លានម៉ែបងប្អូនជីវិតរួមដូចជាក្បួនរស់តាមបណ្ដាញតែតោមអ្នកឯងស្រុកគេគ្មានពីទំនេលំបាកនៃហត់មិនតូចតែទីធ្វើមិនដេកកើតមកជាអ្នកក្រតែធ្វើពលកករគ្រប់គេតែមិនតូចចិត្តទេធ្វើមិនដេកនេះជាវៀងស្នាជុំជុំសប្បាយមិនថាខ្ញុំបិណ្ឌអង្គទូឬក៏ប៉ុនចូលឆ្នាំខ្មែរប៉ុន្តែពេលនេះប៉ុនទៀនបានត្រឹមយ៉ាលុយចូលរៀនថារាល់ឆ្នាំប៉ុនទៀនពុកម៉ែតែចាំបាច់អូនប៉ុន្តែខ្ញុំឆ្នាំនេះកូនអាចជួយពុកម៉ែបានទេយ៉ាងណាហើយទុកម៉ែសុខសប្បាយអត់ហើយផ្ទះរបស់យើងមេធាវីនេះផ្ទះទៀតអត់កូនសង្កេតថាទុកម៉ែក្នុងចាំតូនកូនឆ្លងតែមើលខ្លួនកូននឹងខំប្រឹងធ្វើការរំលួយជួយគ្រួសារជួយពុកម៉ែជួយបងប្អូនឲ្យរួមជុំជុំសប្បាយមិនថាជុំបិណ្ឌអង្គទូឬក៏បន់ចូលឆ្នាំខ្មែរប៉ុន្តែពេលនេះបន់ទៀនបានត្រឹមញ៉ាលុយជីវិតជាពលករចំណាក់ក្នុងបញ្ហាលំបាកឆ្ងាយក៏តែទោះជាយ៉ាងណាបាត់ជំនាញនេះគឺជួយដើម្បីលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាហើយខំប្រឹងធ្វើម្តេចក៏យើងកាត់មកជាអ្នកក្រ